ីកានតាមលេងផងហើយយាយគេព្រោះហើយបាយចាញ់គេចាញ់កានណាចៃចូលឆ្នាំលោលេខ5ទៀស៊ីអូក្រៅឬក្នុងក្នុងតោះយើងទៅលេងរំវង់កាត់ត្រឹមតាឡុងនិងលបៃប្រជាប្រៃតោះយើងរំលេងឆ្នាំថ្មីទាំងប្រុសទាំងស្រីឆាប់ចូលមកឡើងរំហេអើយស្រីស្អាតឲ្យបងសំចាំគូរំសំចាំគូរំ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 លេងមកកម្មពីកម្មអីសុំលេងផងមិនឲ្យលេងទេព្រោះអវ័យអបាយចាញ់គេចាញ់កាលណាចាញ់ចូលឆ្នាំលោលេខ5ធានាស៊ីអសុំលេងផងមិនឲ្យលេងទេព្រោះអវ័យអបាយចាញ់គេចាញ់កាលណាចាញ់ចូលឆ្នាំលោលេខ5ធានាស៊ីអកាលណាំយ៉ាអូអូបងyou
ើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច